ចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅថ្ងៃមកជួបនឹងខ្ញុំម្ដងទៀតហើយស្រីតុំណាប្រហែលថ្ងៃបែកនឹងខ្ញុំផ្ដាសាយដូចចឹងតើបានមានពេលធ្វើវីដេអូថ្មីថ្មីទៀតណាថ្ងៃនេះនឹងខ្ញុំមកបង្ហាញបងប្អូនទាំងអស់គ្នារបៀបធ្វើស្ក្រាប់កាហ្វេជាមួយប្រេងដូងប្រេងដូងហើយយើងចាក់ដាក់ចានហើយគឺយើងមានកាហ្វេប្រេងដូងហើយនេះចានហើយស្លឹកព្រៃហើយថ្ងៃនេះយើងខ្ញុំមកបង្ហាញធ្វើស្ក្រាប់កាហ្វេសម្រាប់បងប្អូនដែលមានក្រិនកែងដៃកែងជើងឬមួយក៏មិនអញ្ចឹងមានក្អែមានអីចឹងបងប្អូនអាចធ្វើបានគឺជាដំបូងគឺដាក់កាហ្វេបងប្អូនដាក់កាហ្វេយើងឆុងហូបហ្នឹងក៏បានក៏កាក់កាហ្វេក៏បានដែរកាក់កាហ្វេដែរគេនៅកន្លែងដែលគេលក់កាហ្វេអញ្ចឹងបងប្អូនសុំគេទៅក៏បានដែរគឺនឹងខ្ញុំដាក់2ស្លាបព្រាបាយ2ស្លាបព្រាកាហ្វេសំទុះហើយនឹងប្រេងដូងយើងដាក់ដូចគ្នាដែរទៅពីស្លាបព្រាកាហ្វេហើយយើងកូរចូលគ្នាបើរាងស្ទើរបងប្អូនអាចដាក់ថែមទៀតក៏បានដែរនេះរាងស្ទើរនេះខ្ញុំដាក់ថែមតិចទៀតណាហើយយើងកូរឲ្យคล้ายជាល្បាយហើយបងប្អូនយកទៅលាបកន្លែងកែងដៃកែងជើងដែលមានក្អែលគឺអាចជម្រះក្អែលកោសិកាចាស់ចាស់គឺជួយបានបងប្អូនអានេះលាបមុខអត់បានទេបងប្អូនលាបមុខគឺមានវិធីផ្សេងទៀតចាំថ្ងៃក្រោយនាងខ្ញុំនឹងបង្ហាញនេះគឺយើងលាបត្រឹមកចុះក្រោមយើងលាបត្រឹមកចុះក្រោមលាបខ្លួនក៏បានដៃជើងយើងលាបទុកមុននឹងលាបបងប្អូនត្រូវសម្អាតឲ្យបានស្អាតសម្អាតខ្លួនឬដៃដែរកន្លែងបងប្អូនដែរលាបបងប្អូនអរគុណគឺយើងសម្អាតឲ្យស្អាតហើយគឺចាំយើងយកមកលាបទុករយៈពេល10ទៅ15នាទីហើយបងប្អូនលាបកុំលាបទុកចោលលាបហើយយើងត្រូវម៉ាស្សាមកនេះខ្ញុំធ្វើរួចហើយនេះគឺមានខ្លាយជាស្ក្រាប់យើងយកមកលាបមកនេះខ្ញុំកន្លែងនេះដែរវាមានរាងខ្មៅខ្មៅអញ្ចឹងទេលាបហើយបងប្អូនម៉ាស្សាទុក10ទៅ15នាទីចាំលាងចេញគឺមានអារម្មណ៍ថាស្បែកយើងទន់មែនទែនគឺវាជំនួយគឺជំរះកោសិកាចាស់ចាស់ចេញអត់អស់បងប្អូនអរគុណគឺបងប្អូនធ្វើមួយទឹកពីរដងតបីដងតដែរបងប្អូនមានពេលសម្លេងអានេះគឺជំរះកោសិកាចាស់ចាស់ហើយឲ្យនេះយើងលាបខ្លួនក៏បានដែរនិយាយរួមទៅលាបត្រឹមកចុះក្រោមអានេះលាបមុខអត់បានទេបងប្អូនគឺលាបបានតែខ្លួនដៃជើងអីចឹងទៅតែបងប្អូនម៉ាស្សាចឹងហូតមកហើយបន្ទាប់មកយើងទុកវាហើយយើងចាំយើងលាបសម្អាតចេញនៅបងប្អូនចាំមកផ្លិតនឹងខ្ញុំទៅទុករយៈពេល10ទៅ15នាទីចាំយើងមកជួបគ្នាណែនាងខ្ញុំសម្អាតរួចហើយបងប្អូនអរគុណខ្ញុំមានអារម្មណ៍អត់សក់ស្បែកយើងទន់ធ្លឺលោមនាងខ្ញុំសូមបញ្ជាក់គឺបងប្អូនអរគុណមុននឹងធ្វើដូចថាក្រាប់ធ្វើ scrap ធ្វើអ្វីម៉ាស់បិទមុខបិទអីចឹងគឺយើងត្រូវលាងសម្អាតស
bài dương ở xa thái chăm dương liệp hay bệnh đông ấy cứ khi nhóm năng khi pra bà thị cứ bài này cứ đăng kê chăm rảnh bài tất trẻ cứ về lo mình tên miền ở bị bạc mỗi tiết cứ việc kê chăm rảnh cái đá ứ thay do tận đam tại chứ cái đá nãy cứ bài tập chuyện tới cứ về ở miền ngọc cứ thà cái mình đam mình ấy chứ cứ cái chấm rảnh bài tập chuyện cứ về lo họ khăn người cứ việc ở bên tai mình đang một bọn ở này là ngày ở con trăn chấm đẹp nè xong ở xem nào lo sắp gặp phải lo ở này hãy bật bên chat cứ chú ý subscribe like để share hay bao miền tình ngờ với anh xu nơi khẳng cao bàn này ở con trang bye bye chừng đi.